ញុំបើសិនគេឲ្យខ្ញុំរៀនគេប្រើខ្ញុំហើយខ្ញុំសប្បាយចិត្តនឹងឲ្យគេប្រើមែនទែនពីព្រោះខ្ញុំមានតម្លៃឲ្យគេប្រើបើសិនជាគេមិនប្រើយើងទេសូម្បីតែតម្លៃយើងជាមនុស្សក៏យើងអត់មានដែរអញ្ចឹងកុំខ្វល់ថាការងារនឹងជាការងារតូចតាចឬក៏ការងារនឹងជាការងារបានប្រាក់ខែតិចបើសិនជាមិនបានប្រាក់ខែទេក៏ត្រូវបានបត់ពិសោធន៍ដែរអត់មានបត់ពិសោធន៍ការងារក៏បានបត់ពិសោធន៍ជីវិតដែរអញ្ចឹងរបស់3នេះលុយគ្រាន់តែជាមួយក្នុងចំណោមទាំង3ទេអញ្ចឹងបើមិនបានលុយបានបត់ពិសោធន៍ការងារអត់បានបត់ពិសោធន៍ការងារក៏បានបត់ពិសោធន៍ជីវិតដែរអញ្ចឹងចូលបម្រើការងារនៅក្នុងក្រុមហ៊ុនមួយចំនួនទៅដើម្បីទទួលយកនៅបត់ពិសោធន៍ហើយចំពោះសិស្សដែលទើបរៀនឆ្នាំទី1អីខ្ញុំគិតថាគួរតែមិនបាច់តន់លោតផ្លោះទៅណាទេបាទគឺតែចូលនៅក្នុងសាលានឹងដើម្បីយល់ពីបរិយាកាសទូទៅស្គាល់ពីអ្នកដតីឲ្យបានច្រើនមនុស្សជុំវិញខ្លួនឲ្យបានច្រើនពីព្រោះខ្ញុំបាននិយាយអញ្ចឹងសកលវិទ្យាល័យគឺជាស្ទប់មួយដែលការពារអ្នកនរគ្នាប៉ុន្តែនៅពេលនេះចូលទៅដល់សង្គមគឺតោះគ្នានឹងរុញនៅនេះចូលទៅក្នុងកន្លែងដែលពុំមានការប្រកួតប្រជែងពុំ